ូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពបងប្អូនប្រជាពលរដ្ឋកម្ពុជាជាទីគោរពស្រឡាញ់នៅក្នុងឱកាសឆ្នាំថ្មីឆ្នាំ2021នាងខ្ញុំទៀវចន្ទដេតគឺជាទូតសុចន្ទៈភាពជាអ្នកដឹកនាំសូមគោរពជូនពរលោកនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យទទួលបានតែសេចក្តីសុខនិងសេចក្តីចម្រើនទទួលនៅការសម្រេចនៅគ្រប់ភារកិច្ចទាំងឡាយដែលនឹងបានទទួលនៅក្នុងឆ្នាំ2021ហើយជាពិសេសទៅទៀតមានសុខភាពរាងកាយរឹងមាំដែលអាចជៀសផុតពីជំងឺដំកាត់កាចសាហាវទាំងឡាយនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមចូលរួមនៅគំនិតមួយចំនួនដោយខាងក្រោមជូនដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ទី1គឺមោទនភាពទី2គឺការឈឺចាប់និងទី3គឺសេចក្តីស្រឡាញ់ចា៎នាងខ្ញុំសូមលើកពីអំពីមោទនភាពយើងគឺជាប្រជាពលរដ្ឋខ្មែរយើងគឺជាប្រជាជនកម្ពុជាពិតជាមានមោទនភាពតពីដូនតារបស់យើងដែលជាពូជពង្សដ៏ពូកែចាមានប្រាជ្ញាមានស្មារតីនឹងការតស៊ូដ៏ស្វិតស្វាញដូចជាភ័ស្តុតាងដែរទឹកតាងដែលទុកបង្ហាញឲ្យយើងបានទទួលរហូតមកដល់បច្ចុប្បន្ននេះគឺប្រាង្គប្រាសាទនានាដែលបង្ហាញទៅសម្រាប់យើងនិងពិភពលោកទាំងឡាយអំពីពូជពង្សវង្សត្រកូលរបស់យើងមោទនភាពក៏អាចកើតមានបានចាចំពោះយើងទាំងអស់គ្នាទៅតាមគ្រួសារនីមួយនីមួយទៅតាមវង្សត្រកូលនីមួយនីមួយផ្ទាល់ខ្លួនរបស់យើងដែរយើងគិតអំពីមោទនភាពវាអាចមានសារៈសំខាន់នៅពេលដែលយើងជួបបញ្ហាជួបគ្រោះថ្នាក់ជួបការខកចិត្តមោទនភាពនេះហើយដែលលួងលោមផ្ដល់កម្លាំងចិត្តឲ្យយើងថាយើងខំតស៊ូបន្តិចទៀតទៅយើងគឺជាពូជអ្នកបកាយយើងគឺជាអ្នកដែលធ្លាប់តស៊ូស្វិតស្វាញអញ្ចឹងវាផ្ដល់នូវកម្លាំងចិត្តឲ្យយើងនៅក្នុងការជំរុញនូវការតស៊ូរបស់យើងចា៎ទី2គឺការឈឺចាប់យើងអាចមិនសូវស្មជាមួយនឹងពាក្យការឈឺចាប់ឬក៏អាចថាមិនចូលចិត្តវាចាចំពោះពាក្យថាការឈឺចាប់ក៏ប៉ុន្តែពាក្យថាការឈឺចាប់នេះក៏មានសារៈសំខាន់សម្រាប់ជីវិតនិងការរស់នៅរបស់យើងដែរចាការឈឺចាប់នេះខ្ញុំឧទាហរណ៍ថាតើវាមានសារៈសំខាន់របៀបម៉េចនៅក្នុងការជួយនៅក្នុងជីវិតរស់នៅជួយឲ្យយើងបង្កើនឆន្ទៈរបស់យើងដើម្បីយើងសម្រេចនៅការរស់នៅដ៏ល្អអនាគតដ៏រុងរឿងរបស់យើងបាននេះខ្ញុំសូមលើកយកឧទាហរណ៍បរិះម្នាក់ដែលបានទទួលស្គាល់ទាំងជនជាតិគាត់ហើយនិងប្រជាជននៅលើពិភពលោកដែរគឺលោកសេដ្ឋីលីកាសិងចាលោកសេដ្ឋីលីកាសិងលោកមានការឈឺចាប់យ៉ាងជ្រាលជ្រៅនិងធ្ងន់ធ្ងរបំផុតនៅពេលដែលឪពុករបស់លោកបានស្លាប់ដោយសារជំងឺរបេងដោយសារពេលនោះក្រុមគ្រួសាររបស់លោកក្រពេកការរបេងអត់មានអីត្រូវស្លាប់ទេក៏ប៉ុន្តែគាត់អត់មានលុយទិញថ្នាំព្យាបាលទេក្រពេកដូច្នេះហើយបណ្ដាលឲ្យលោកឪពុករបស់គាត់ស្លាប់នៅពេលដែលឪពុករបស់គាត់ស្លាប់គាត់មានឈឺចាប់មានការឈឺចាប់យ៉ាងខ្លាំងហើយគាត់ថាគាត់ទៅភាពក្រីក្រគឺវាកាចសាហាវខ្លាំងណាស់រហូតដល់អាចសម្លាប់ជីវិតមនុស្សបានដោយសារតែភាពក្រីក្រគ្មានលុយទិញថ្នាំទើបលោកបណ្ដាលឲ្យលោកឪពុករបស់លោកស្លាប់ការឈឺចាប់នេះហើយដែលជំរុញឲ្យគាត់បានខ្លាចជាមនុស្សដែលទទួលជោគជ័យយ៉ាងត្រចះត្រចង់នៅក្នុងជីវិតរបស់គាត់ទី3គឺសេចក្តីស្រឡាញ់បងប្អូនទាំងអស់ចាសូមពិចារណាថាអាចគិតពិចារណាថាតើលោកកើតឡើងមកបានដោយសារអីចាគឺកើតឡើងមកដោយសារសេចក្តីស្រឡាញ់ចាយើងទាំងអស់គ្នាកើតដោយសារសេចក្តីស្រឡាញ់មានសេចក្តីស្រឡាញ់ទើបមានជីវិតយើងគិតមើលបើសិនជាយើងទៅបង្កើតមកជាកូនងាយទៅបើសិនជាយើងអត់មានបានទទួលសេចក្តីស្រឡាញ់ពីម្ដាយរបស់យើងពីក្រុមគ្រួសារតើយើងអាចរស់បានទេបើមិនទទួលបានការថែទាំចាចិញ្ចឹមចាស្រឡាញ់ពីគាត់គឺយើងរស់អត់បានទេអញ្ចឹងសេចក្តីស្រឡាញ់នឹងមានសារៈសំខាន់ណាស់សម្រាប់ការរស់នៅរបស់យើងសម្រាប់ជំរុញឆន្ទៈរបស់យើងឲ្យយើងសម្រេចនៅលទ្ធផលចាល្អប្រសើរនៅក្នុងជីវិតនេះខ្ញុំសូមលើកយកឧទាហរណ៍លោកលីកាសិងតដាលនឹងដោយសារតែគាត់មានសេចក្តីស្រឡាញ់ដ៏ជ្រាលជ្រៅដ៏ធំធេងដ៏ខ្លាំងក្លាដែរចំពោះបងប្អូនរបស់គាត់និងម្ដាយរបស់គាត់គាត់នៅពេលដែលលោកឪពុករបស់គាត់ស្លាប់គាត់បានបញ្ញាចិត្តថាគាត់នឹងមិនអនុញ្ញាតឲ្យបងប្អូនគាត់ទទួលនៅភាពក្រីក្រម្ដាយគាត់ទទួលនៅភាពក្រីក្រទុកលំបាកវេទនាដូចនេះទេដោយសារសេចក្តីស្រឡាញ់ដ៏ខ្លាំងរបស់គាត់ដោយសារការឈឺចាប់របស់គាត់គឺគាត់ប្រឹងប្រែងបានទទួលនៅសេចក្តីនិយាយទៅផលដែលធំធេងនៅក្នុងជីវិតរបស់គាត់ដែលជាគំរូសម្រាប់ប្រជាជនគាត់ហើយក៏ដូចជាប្រជាជននៅលើពិភពលោកចា៎បន្តទៅទៀតនាងខ្ញុំចង់សូមឲ្យបងប្អូនជាពលរដ្ឋទាំងអស់លោកលោកស្រីចាប់អារម្មណ៍នៅក្នុងពាក្យ4ដែលក៏មានសារៈសំខាន់សម្រាប់ការរស់នៅការរីកចម្រើនរុងរឿងរបស់យើងទាំងអស់គ្នាដែរចា៎ពាក្យទី1ហ្នឹងគឺសុខភាពចា៎យើងអាច
ចាប់អារម្មណ៍ឡើងវិញថាការពិតមែនទែនទៅអ្វីៗនៅលើលោកនេះកើតមានបានទាល់តែយើងនឹងមានជីវិតយើងអាចធ្វើអីឲ្យក្រុមគ្រួសារយើងបានសម្រាប់ខ្លួនយើងសម្រាប់គ្រួសារឬក៏ប្រទេសជាតិបានទាល់តែយើងមានជីវិតហើយបើសិនជាជីវិតនេះបើសិនជាយើងអត់មានសុខភាពក៏យើងមិនអាចប្រើជីវិតយើងបានពេញបរិបូរណ៍ដែរឬក៏បើសិនជាយើងគ្មានសុខភាពយើងនឹងអាចបាត់បង់ដល់ជីវិតតែម្ដងដូច្នេះហើយសុខភាពគឺជាកត្តាមួយដ៏សំខាន់បំផុតសម្រាប់យើងដែលត្រូវយើងគិតពិចារណារៀនសូត្រនិងរៀបចំវាចា៎អញ្ចឹងសុខភាពចែកចេញជា2ចា៎បើតាមការបែងចែកគឺសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តចា៎សុខភាពផ្លូវកាយធ្វើយ៉ាងណាដើម្បីឲ្យសុខភាពផ្លូវកាយយើងបានល្អយើងអាចពិចារណានៅលើ3ចា៎ដូចជាមានសុភាសិតមួយថាយើងគឺជាអ្វីដែលយើងដាក់ចូលដូច្នេះហើយអាហារដែលយើងញ៉ាំពិតជាមានសារៈសំខាន់ខ្លាំងណាស់ការញ៉ាំបន្លែផ្លែឈើនៅខ្មែរយើងយើងមានបន្លែធម្មជាតិច្រើនណាស់ដែលមានពណ៌បៃតងទីត្រកួនចាមានបន្លែជាច្រើនចាអញ្ចឹងយើងញ៉ាំបន្លែផ្លែឈើឲ្យច្រើនញ៉ាំត្រីច្រើនជាងញ៉ាំសាច់ចាទី2នេះទី1យើងគិតពីអ្វីដែលដាក់ចូលគឺការញ៉ាំចាទី2គឺយើងត្រូវតែអាចឆ្លៀតពេលដើម្បីខ្លួនយើងចាមួយថ្ងៃយ៉ាងហោចណាស់15ទៅ30នាទីពេលព្រឹកក៏បានពេលល្ងាចក៏បានឬក៏ពេលព្រឹក10នាទីពេលល្ងាច10នាទីដោយការហាត់ប្រាណចាទី3យើងត្រូវតែធ្វើប្រជាជននៅលើពិភពលោកលោកកិច្ចផុតពីបញ្ហាសុខភាពបានយ៉ាងច្រើនហើយនឹងចំណាយលុយបានតិចនៅពេលដែលលោកធ្វើអញ្ចឹងគឺយើងត្រូវតែទៅពិនិត្យសុខភាពអាចថាស្នើសុំថាយើងទាំងអស់គ្នាចូលរួមទាំងអស់គ្នាថាពិនិត្យសុខភាពយ៉ាងហោចណាស់ក្នុងមួយឆ្នាំឲ្យបានម្ដងឬក៏សិនជាអាចថា2ឆ្នាំម្ដងបើយើងនៅក្មេងឬក៏ថវិកាយើងមិននេះចាមិនទាន់បានពេញលេញចាអញ្ចឹងការពិនិត្យសុខភាពក៏ជារឿងសំខាន់យើងឈានដល់សុខភាពទី2គឺសុខភាពផ្លូវចិត្តបើគិតទៅការប៉ិន 50% ម្នាក់ទេសុខភាពផ្លូវកាយនិងផ្លូវចិត្តចាអញ្ចឹងអាចថាផ្លូវចិត្តចង់ខ្លាំងជាងផ្លូវកាយផងអញ្ចឹងដើម្បីឲ្យសុខភាពផ្លូវចិត្តបានល្អក៏ចំណុច3ដែរគឺទី1យើងគិតអំពីចំណេះដឹងតកតងជាមួយនឹងផ្លូវចិត្តនិងផ្លូវអារម្មណ៍យើងត្រូវជាអ្នកដែលអានសៀវភៅរៀនសូត្រឲ្យបានយល់អំពីបញ្ហាផ្លូវចិត្តទាំងឡាយអញ្ចឹងយើងអាចដឹងខ្លួនឯងពីបញ្ហាផ្លូវចិត្តខ្លួនឯងថែរក្សាវាចំណេះដឹងទាំងឡាយដែលពាក់ព័ន្ធជាមួយនឹងសុខភាពផ្លូវចិត្តយើងមានសភៅយើងមានអត្ថបទយើងមានជាឃ្លីបវីដេអូជាច្រើនឥឡូវនឹងចាំមានសម្បូរបែបអញ្ចឹងសូមស្វែងរកអត្ថបទស្វែងរកសភៅស្វែងរកឃ្លីបវីដេអូដែលពាក់ព័ន្ធជាមួយនឹងសុខភាពផ្លូវចិត្តដើម្បីឲ្យយើងបានស្ដាប់បានរៀនសូត្រចូលចាជាការដែរជាបទពិសោធន៍ឬក៏ជាកតិនៅក្នុងការយើងថែរក្សាវាចា៎នេះខ្ញុំសូមណែនាំសភៅ2ក្បាលដែលជាសភៅលើកទឹកចិត្តខ្លាំងមែនតើដែលនាងខ្ញុំធ្លាប់អានហើយវាជាសភៅដែលជួយនាងខ្ញុំនៅពេលដែលនាងខ្ញុំមានបញ្ហាតាក់ទងជាមួយនឹងសុខភាពផ្លូវចិត្តសភៅក្បាលទី1គឺហ៊ានជោគជ័យក្បាលទី2គឺសភៅហ៊ានបរាជ័យចាអញ្ចឹងនាងខ្ញុំអរគុណសូមចូលដល់ចំណុចទី2ចាចំណុចទី2គឺតាក់ទងជាមួយនឹងសុខភាពផ្លូវចិត្តដែរធ្វើម៉េចយើងអាចពង្រឹងវាបានគឺយើងត្រូវស្វែងរកពេលវេលានៅជាមួយខ្លួនយើងយ៉ាងហោចណាស់ឲ្យបាន10ទៅ20នាទីក្នុងមួយថ្ងៃយើងគិតថាហេតុអីបានជានិយាយអញ្ចឹងខ្ញុំគឺនៅជាមួយខ្លួនខ្ញុំតាតែតាមពិតយើងនៅជាមួយខ្លួនយើងតែរាងកាយតែខួរក្បាលតែរឿងអីផ្សេងៗជាច្រើនណាស់ហើយយើងនៅដោយលាយឡំគ្នាទាំងផ្លូវចិត្តរបស់យើងដែរតែយើងនៅដោយលាយឡំគ្នាដោយយើងមិនបាននៅតែជាមួយខ្លួនយើងតែម្នាក់ឯងដូច្នេះហើយការសមាធិការនៅជាមួយខ្លួនយើងដោយរបៀបនិងវិធីរបស់យើងមិនចាំបាច់តែរបៀបវិធីដែលថាជាសមាធិឲ្យតែយើងបាននៅស្ងប់ស្ងាត់ដោយខ្លួនយើងនៅចិត្តដើមឈើចាឬក៏ជាការវិបស្សនាសមាធិនឹងឯងចាជាសមាធិនឹងឲ្យបាន10ទៅ20នាទីក្នុងមួយថ្ងៃយើងមាន24ម៉ោងដើម្បីជីវិតរបស់យើងសម្រាប់ធ្វើការសម្រាប់គេងដូច្នេះយើងដកវា20នាទីដើម្បីយើងនៅជាមួយចិត្តយើងនៅជាមួយខ្លួនយើងចា៎ទី3គឺស្ដាប់ការប្រៀនប្រដៅនៅក្នុងសាសនារបស់យើងគឺសាសនាព្រះពុទ្ធចា៎សាសនាព្រះពុទ្ធរបស់យើងព្រះសម្មាសម្ពុទ្ធលោកមានទ្រឹស្ដីជាច្រើនលោកមានគតិជាច្រើនលោកមានធម៌ជាច្រើនដែលដឹកនាំជីវិតរស់នៅលោកស្វែងរកធម៌ដើម្បីជួយដឹកនាំចង់ដឹកនាំសត្វលោកឲ្យទៅរកសេចក្តីសុខចាអញ្ចឹងលោកអាចស្ដាប់คลิปរបស់ព្រះអង្គសាមសុជាលោកបានមានការណែនាំជាច្រើនតាក់ទងជាមួយនឹងសុខភាពទាំងកាយទាំងចិត្តទាំងការងារអញ្ចឹងលោកអាចស្វែងរកចំណេះដឹងហ្នឹងចាបានចាសម្រាប់សុខភាពផ្លូវចិត្តចាទី2គឺពាក្យទី2គឺទម្លាប់ចាទម្លាប់ដោយព្រះព្រះសង្ឃរាជជនណារបស់យើងលោកទ្របប្រដៅជនាតជនទាំងឡាយចាគឺទម្លាប់នឹងមាន3ចាទម្លាប់ទី1គឺទម្លាប់ល្អ
ទម្លាប់ទី2គឺទម្លាប់មធ្យមនិងទម្លាប់ទី3គឺទម្លាប់អាក្រក់ទម្លាប់មិនល្អចាលោកបានបដៅថាទម្លាប់ដែលល្អនឹងគឺជាទម្លាប់ដែលមានប្រយោជន៍ណាស់សម្រាប់ខ្លួនយើងហើយសូមចែកដំណេកដល់គ្រួសារយើងនិងអាចបង្កើតទៅជាទម្លាប់ល្អរបស់សង្គមយើងចាហើយទី2គឺទម្លាប់ធម្មតាលោកធ្លាប់បដៅថាទម្លាប់ធម្មតានឹងវាធម្មតាទេចាអញ្ចឹងអត់អីទេមានក៏បានអត់ក៏បានចំណែកឯទម្លាប់អាក្រក់លោកថាជាទម្លាប់ដែលបំផ្លាញយើងដែលនាំឲ្យយើងអន្តរាយដូច្នេះហើយលោកសូមឲ្យកាត់ទម្លាប់អាក្រក់នឹងឲ្យបានកាន់តែលឿនកាត់បន្ថយវាទៅតាមលទ្ធភាពដែលអាចធ្វើទៅបានហើយកាន់តែលឿនកាន់តែល្អចាឈានចូលដល់ចំណុចពាក្យទី3ភារកិច្ចនឹងការទទួលខុសត្រូវតើលោកទាំងអស់គ្នានៅក្នុងឆ្នាំយើងទាំងអស់គ្នានៅក្នុងឆ្នាំ2020មានតួនាទីនិងភារកិច្ចអ្វីខ្លះហើយថាយើងបានបំពេញតួនាទីនិងភារកិច្ចរបស់យើងបានល្អកម្រិតណាចាជាមាតាបិតាថាតើបានបំពេញតួនាទីភារកិច្ចថែទាំបុត្រធីតាទាំងផ្លូវកាយនិងផ្លូវចិត្តនឹងបានល្អកម្រិតណាបានគ្រប់គ្រាន់ហើយឬនៅតើបានបដាយបដៅចាព្រៀនបដៅបុត្រធីតារបស់យើងបានល្អនិងបានគ្រប់គ្រាន់ហើយឬនៅជាលោកគ្រូអ្នកគ្រូថាតើបានចែករំលែកនៅបទពិសោធន៍និងចំណេះដឹងដល់សិស្សានុសិស្សទាំងឡាយដែលលោកបានបង្រៀនបានល្អកម្រិតណាស់ហើយជាបុគ្គលិកនៅក្នុងស្ថាប័នរដ្ឋនៅក្នុងស្ថាប័នផ្សេងៗថាតើយើងបានបំពេញតួនាទីនិងភារកិច្ចរបស់យើងជាបុគ្គលិកបានទទួលលទ្ធផលល្អកម្រិតណាស់ដែរជាមេដឹកនាំជាថ្នាក់ដឹកនាំធំធំថាតើបានដឹកនាំបុគ្គលិកឲ្យទទួលការរីកចម្រើនបានកម្រិតណានៅក្នុងឆ្នាំ2020ហើយតើឆ្នាំ2021យ៉ាងណាដែរហើយតើការផ្ដល់សេចក្តីសុខឲ្យគាត់ទាំងអស់នៅក្នុងដែលជាអ្នកដែលនៅក្រោមការដឹកនាំរបស់យើងបានកម្រិតណាចាអញ្ចឹងតួនាទីនិងភារកិច្ចរបស់យើងគឺយើងពិចារណាគឺយើងគិតហើយយើងនឹងរៀបចំយើងពិចារណាយើងវាតម្លៃយើងគិតកាលពីឆ្នាំ2020ហើយយើងអាចរៀបចំឡើងវិញឬក៏រៀបចំពង្រឹងបន្ថែមនៅក្នុងឆ្នាំ2021ចាចំណុចទី4ចាគឺការអប់រំចាសូមប្រជាពលរដ្ឋយើងទាំងអស់ចាសូមគុំច្រឡំថាការអប់រំមានតែនៅក្នុងថ្នាក់រៀនចាការប៉ັດការអប់រំមានសម្រាប់គ្រប់ទីកន្លែងចាអាចមានសម្រាប់គ្រប់ទីកន្លែងគ្រប់វ័យចាមិនថាប្រកាន់អាយុក្មេងឬចាស់ទេចាហើយក៏គ្រប់ភេទមិនថាភេទស្រីឬភេទប្រុសចាឬក៏អភេទក៏អាចរៀនបានដែរចាអញ្ចឹងការអប់រំនេះគឺយើងអាចធ្វើបានធ្វើឡើងដូចជានៅក្នុងសម័យឥឡូវជាប្រសាថាការអប់រំគឺមិនចាំបាច់តែចូលសាលានៅគ្រប់ទីកន្លែងស្ទើរតែគ្រប់ទីកន្លែងឬក៏គ្រប់ទីកន្លែងមានអ៊ីនធឺណិតដូច្នេះការអប់រំតាមអនឡាញគឺធ្វើបានដោយមានភាពងាយស្រួលចា៎ហើយការអប់រំទៀតសោតក៏មិនមែនថាគឺសម្រាប់តែការអប់រំជាផ្លូវការឬក៏ជាសាលាឬក៏ជាមេរៀនអញ្ចឹងយើងអាចរៀនបានពីមនុស្សផ្សេងៗដែលនៅជុំវិញខ្លួនយើងយើងអាចរៀនបានពីអ្នកក្រោមបង្គាប់យើងយើងអាចរៀនបានពីប្រធានយើងយើងអាចរៀនបានពីប្រព័ន្ធតាមមីឌៀចាទាំងឡាយដូចនឹងខ្ញុំបើសិនជាបងប្អូនប្រជាកសិករថាតើបើយើងមានតួនាទីភារកិច្ចរបស់យើងហើយតួនាទីរបស់យើងជាប្រជាកសិករតើលោកបានដែរបានទទួលការអប់រំបន្ថែមទៀតអំពីរឿងដាំដុះអំពីរឿងធ្វើស្រែចម្ការរបស់លោកបន្ថែមទេបើសិនជាលោកអត់បានទទួលទេនឹងខ្ញុំសូមណែនាំនៅផេកមួយគឺលោកអាំងផូលីដាតចាផេករបស់លោកគឺផ្ដល់នូវការអប់រំដល់ការដាំដំណាំប្រជាកសិករទាំងឡាយហើយទាំងសុខភាពផ្លូវកាយនិងផ្លូវចិត្តនឹងការចាសុខភាពផ្លូវកាយនិងផ្លូវចិត្តហើយនឹងក៏មានរឿងកំសាន្តមានរឿងខ្លីជាច្រើនសម្រាប់ជាគតិនៅក្នុងការពិចារណាចាការអប់រំមានថែមផ្សេងទៀតដូចជាតាម YouTube ចាតាមដូចជាឥឡូវដែរឃ្លីបដែលនាងខ្ញុំសារជូនពរនេះក៏អាចចាត់ទុកថាជាគតិមួយជូនបងប្អូនប្រជាពលរដ្ឋទាំងអស់ដែរដូច្នេះហើយយើងទាំងអស់គ្នាចង់សម្រេចនៅលទ្ធផលដ៏ល្អប្រសើរនៅក្នុងជីវិតរបស់យើងដូច្នេះយើងមានឆន្ទៈនៅក្នុងការធ្វើការបានខ្លាំងក្លាហើយដោយសារយើងមានចំណុច3មោទនភាពការឈឺចាប់និងសេចក្តីស្រឡាញ់ចាក៏ប៉ុន្តែបើសិនជាយើងអត់មានសុខភាពទេក៏យើងមិនអាចធ្វើការបានពេញបរិបូរណ៍បើសិនជាយើងមានទម្លាប់ល្អច្រើនក៏កាត់បន្ថយនឹងការផលសម្រេចរបស់យើងចាហើយយើងមិនបានរៀបចំមិនបានទទួលខុសត្រូវនៅភារកិច្ចរបស់យើងឲ្យបានត្រឹមត្រូវក៏យើងនឹងមិនទទួលបានផលសម្រេចល្អជាពិសេសចុងក្រោយបើសិនជាយើងមិនបន្តការរៀនសូត្រគេហៅដូចនៅក្នុងនៅក្នុងមហាវិទ្យាល័យភូមិន្ទភ្នំពេញមានថូពិចមួយដែលនៅក្នុង Master គាត់រៀនគឺ Long Life Learning ចាជាភាសាអង់គ្លេសជាភាសាខ្មែរមានន័យថាយើងអប់រំពេញមួយជីវិត
ចាទោះចាស់រស់ក្មេងចានៅពេលដែលលោកចាស់ទៅលោកមានការអប់រំស្ដាប់ការព្រៀនប្រដៅគឺបានន័យថាឲ្យផ្ដល់នូវសុខភាពចាផ្លូវចិត្តរបស់លោកឲ្យបានស្ងប់ថែមទៀតចាការអប់រំនៅក្មេងយើងប្រើប្រាស់ដើម្បីបង្កើននូវសក្តានុពលនូវសមត្ថភាពនូវប្រាជ្ញារបស់យើងនៅក្នុងការសម្រេចនូវតួនាទីនិងភារកិច្ចរបស់យើងនៅក្នុងពេលបច្ចុប្បន្នចាអរគុណខ្លាំងមែនទែនចំពោះប្រជាពលរដ្ឋកម្ពុជាយើងទាំងអស់ដែលបានផ្ដល់ឱកាសឲ្យនាងខ្ញុំបានចែកដំណែងនៅគណិតនៅក្នុងពេលដែលនាងខ្ញុំផ្ញើសារជូនពរនេះហើយក៏ជាថ្មីម្ដងទៀតនាងខ្ញុំសូមជូនពរប្រជាពលរដ្ឋទាំងអស់សូមជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនមានសុខភាពល្អរឹងមាំជៀសផុតពីជំងឺដំកាត់កាច់សាហាវទាំងឡាយសូមអរគុណសួស្តីឆ្នាំថ្មី